ទៅសួរមើលខ្លាចចូល YouTube ហ៎អឺចូលទៅសួរមើលចូលទៅសួរមើលទៅខ្មៅល្អណែពីគេខ្វាយគេមានអីខ្វាយគេអ្នកជំនាញអ្នកជំនាញខាងរោងពុំមើលហើយកាយបាត់ចៃខ្លះថតចូលមិនទឹកដែរស្អីអាគាត់ខ្វាយហើយចំលេងខាងលេងហ្គេមថ្ងៃថ្ងៃគេទៅលេងហ្គេមគាត់រាចំណត់បានទេប៉ុន្តែគាត់ជំនាញលេងហ្គេមបាទមកតៃអីគេជើងបិទមិនញ៉ាំទេញ៉ាំមិនស្អាតទេបាត់ភ្លើងមិញគេដាច់ខ្លួនហើយណែចិត្តហើយណែសមានទេអ
មើលឲ្យអ្នក design អ្នក design កាយបាត់ហ្នឹងចាំង design អីតើតើងគាត់បានហ្នឹងខាង designដាច់ហើយមិនដាច់ជន់ថាហើយអូខេ